មានបងប្អូនខ្លះគាត់ស្គាល់តែបងប្អូនខ្លះគាត់អត់ស្គាល់ទេហើយគាត់ comment សួរខ្ញុំនៅក្នុងវីដេអូថាហ្នឹងគេហៅអីគេអាហ្នឹងគេហៅមកជូរកូនម៉ែបងប្អូនអរគ្នាហើយមកជូរកូនម៉ែហ្នឹងគេអាចយកទៅធ្វើជាទឹកជ្រលក់ញ៉ាំជាមួយនឹងលក់បន្លែផ្សេងមានដូចជាដើមចេកហើយត្រួយដលងគោឬក៏ផ្លៅអង្កែបអីអាស្រ័យលើយើងចូលចិត្តញ៉ាំអញ្ចឹងណានិយាយទៅគឺរសជាតិឆ្ងាញ់មែនទែនបើសិនជាបងប្អូនចូលចិត្តចង់ញ៉ាំហើយបងប្អូនអត់មានជាម្ជូរកូនម៉ែអញ្ចឹងទេបងប្អូនអាចកំងទិញពីខាងខ្ញុំបាននិយាយទៅ1គីឡូធំហ្នឹងខ្ញុំលក់តែ40000រៀលទេបងប្អូនអរគ្នាហើយគឺដាក់ឲ្យពេញអញ្ចឹងហ្មងហើយនិយាយទៅគឺខ្ញុំចំជារឿយហើយមានច្រើនកណ្ដុងអញ្ចឹងបងប្អូនចង់កំងថ្ងៃហ្នឹងគឺខ្ញុំដាក់ឲ្យថ្ងៃហ្នឹងបងប្អូនដោយសារតែអីវ៉ាន់យើងមានស្រាប់ហើយថ្ងៃនេះខ្ញុំរៀបចំជូនទៅពូគាត់កំងមកកណ្ដុងដែរអញ្ចឹងខ្ញុំរៀបចំដាក់ឲ្យពេញហើយខ្ញុំបិទជាមួយស្កូតលែងមុខវានឹងតិចតែខ្ញុំទុកប្រហោងឲ្យវាដកខ្យល់អញ្ចឹងបងប្អូនអរគ្នាព្រោះអីមកជូរកូនម៉ែយើងត្រូវការខ្យល់ចេញចូលមកថាយើងបិទហប់ចិត្តឈឹងវាអាចនឹងងាប់ហើយបន្ទាប់ពីខ្ញុំបិទអញ្ចឹងហើយខ្ញុំរៀបចំដាក់កេសជូនគាត់តែម្ដងហើយបើផ្ញើចិត្តលឿន1ម៉ោង2ម៉ោងអីគឺដល់ហើយប៉ុន្តែបើផ្ញើតាមខេត្តប្រហែលជាមួយថ្ងៃទៅមួយថ្ងៃកន្លះបងប្អូនអរគ្នាព្រោះអីខ្ញុំដាក់សេវាលឿនទៅឲ្យដោយសារតាមមកជូរកូនម៉ែយើងមកទុកយូរថ្ងៃពេកក៏អត់កើតដែរអញ្ចឹងទៅគឺសេវាលឿនខ្ញុំដាក់ទៅឲ្យតែម្ដងខ្ញុំអត់ប្រើសេវាធម្មតាទេបើយើងប្រើសេវាធម្មតាអាចនឹងយូរអញ្ចឹងទៅខ្លាចមកជូរកូនម៉ែយើងងាប់អញ្ចឹងណាហើយរបៀបបត់គឺយើងទុកប្រហោងបន្តិចដើម្បីឲ្យវាដកខ្យល់និយាយទៅបើសិនជាបងប្អូនអរគ្នាចង់បានជាមួយនឹងមេកូនម៉ែរបស់យើងបងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងលើបានឬក៏តាក់ទងឆាតចូលក្នុង page ខ្ញុំក៏បានដែរបងប្អូនអរគ្នាហើយចំពោះមួយកំប៉ុងធំហ្នឹងគឺខ្ញុំលក់តែ40000រៀលទេហើយអរគុណច្រើនបងប្អូន